3សង់ទីម៉ែត្រទៀតជាងសិនរាជប្រមួយប្រគួតរបស់សិនរាជគឺឈ្នះ4ប្រគួតដួលដៃគូទាំង4ប្រគួតមកឲ្យតដៃបានហើយចំណែកម៉ាន់ជូ5ប្រគួតឈ្នះ2ប្រគួតបាទសំដៅឈ្នះ4ប្រគួតហើយដួលដៃគូក្នុង4ប្រគួតនោះសន្លប់2ប្រគួតដែរចាញ់តែមួយប្រគួតទេបាទក្នុង5ប្រគួតរបស់គេគាត់ស្ដាមក្រោមសិនរាជដល់ម៉ាន់ជូគាត់ស្ដាំមួយជើងសិនរៀងម៉ាន់ជូសម្រាប់វាយ1 2អោបជគង់របស់សិនរៀងជគង់ជគង់ជគង់សិនរៀងជគង់ញាប់ល្អណាស់ជគង់ស្ដាំខ្ទាស់ជើងកាច់កលៀសអាញាកណ្ដាលបំបែកគាត់ស្ដាំមកជើងចឹងជានេះឆ្វេងមកដៃដួលទៅហើយអូយពេញមុខល្អណាស់បាទស្ដាំមួយជើងឆ្វេងមួយដៃតាមបច្ចេកទេសល្អមែនតើបាទពេញមុខបាទ5 6 7 8 9ទៅមិនរួចទេបាទ10បាទរាប់10ទៅអត់រួចទេពេញមុខល្អណាស់បាទពីនិតមើលរូបភាពយឺតយឺតបាទគាត់ស្ដាំមួយជើងឆ្វេងមួយដៃស្ដាំចឹងជានេះមួយជើងជួយមកដៃពុងលង្កិនមុខឈឹងបាទມັນបានមួយទឹកផងការប្រកួតលើកទី7របស់សិនរាជបាទខ្លាំងមែនតើបាទມັນបានមួយទឹកផងបាទគឺផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យរាប់ដល់ដល់10ឯណោះបាទបង្គោលក្រហមសិនរាជបាទទទួលជ័យជំនះដោយម៉ាន់ជូបង្គោលខៀវសន្លប់ក្នុងទឹកទី1